Spotify បានមកដល់ខ្មែរជឿថាបើសិនជាអ្នកតាមដានបច្ចេកវិទ្យាច្រើនប្រហែលជាមាននៅក្នុង status របស់ Facebook ក្រៅពី Covid ឥឡូវយើងមាន Spotify មានន័យថាមនុស្សចាប់ដើមនិយាយពី Spotify នឹងច្រើនមែនតើអញ្ចឹងសួរថាស្អីទៅអា Spotify ហ្នឹងមែនតើវាគ្រាន់តែជា music streaming app ទេវាគ្រាន់ជា app សម្រាប់យើងចាក់ចម្រៀងតែគ្រាន់តែវាលក្ខណៈ global លក្ខណៈសកលអញ្ចឹងចម្រៀងអីក៏មានដែរភាសាអីក៏មានដែរចម្រៀងខ្មែរយើងមួយចំនួនអាទិដែលគាត់ធ្វើចម្រៀងនៅស្រុកខ្មែរយើងដែលគាត់ធ្វើបទស៊ីនណាហើយគាត់មានគុណភាពអញ្ចឹងគាត់អាចដាក់នៅក្នុង Spotify បានតិចឥឡូវ Wanda ក៏នៅនឹង Small World Small Band Club Your Hand ក៏នៅនឹង Wuthi អញ្ចឹងទៅអញ្ចឹងវាគ្រាន់តែជាកន្លែងក្នុងការយើងចាក់ចម្រៀងឯងទៅដូចអា MP3 player ចឹងគាត់តែយើងចាក់តាមអ៊ីនធឺណិតអញ្ចឹងមានថាយើងអាចរកចម្រៀងទូទាំងពិភពលោកតែគាត់ខ្ញុំប្រើតែក្នុង app ហ្នឹងទៅយើងអាចរកចម្រៀងបានហើយមិនមែនមានតែ Spotify នឹងមួយឯងមានច្រើនមានតាក់ទងមួយ Apple Music មាន YouTube Music Premium យ៉ាច្រើនមែនតើសំបីខ្ញុំក៏បានប្រើ Spotify ហ្នឹងដែរខ្ញុំប្រើពីអស់រយៈពេលជាង3ខែដែលខ្ញុំផ្លាស់ប្ដូរពី Apple Music មក Spotify ហើយឥឡូវហ្នឹងគឺ Spotify បានមកដល់ប្រទេសកម្ពុជាយ៉ាងហើយមានថា Spotify បានប្រេកទីផ្សារខ្លួនមកអាស៊ីហើយក្នុងអាស៊ីហ្នឹងក៏មានប្រទេសកម្ពុជាយ៉ាងដែរមានខ្មែរយ៉ាងដែរអញ្ចឹងមានន័យថាកាមុនយើងប្រើប្របាក់យើងត្រូវ VPN យើងត្រូវកណិច access ពីប្រទេសគេដើម្បីអាចប្រើបានអញ្ចឹងណាហើយតម្លៃក៏យ៉ាងថ្លៃដែរតម្លៃគឺ 9.99 ដោយសារឥឡូវហ្នឹង Spotify នឹងចាប់ផ្ដើមមើលលើទីផ្សារអាស៊ីលើស្រុកខ្មែរយើងអញ្ចឹងចឹងពួកនោះក៏ដឹងដែរថាតើជីវភាពរបស់យើងវាខុសពីជីវភាពរបស់នៅអាមេរិកនៅអីអញ្ចឹងណាអញ្ចឹងតម្លៃក៏គេដាក់ទៀបជាងនឹងដែរអញ្ចឹងបើតាមខ្ញុំមើលទៅគឺតម្លៃដែលយើងអាចប្រើបានតាក់ទងមួយ individual គឺ 2.99 ដូចគ្នាមួយ Apple Music អញ្ចឹងអញ្ចឹងបើយើងប្រើជា family package ហើយតើបានធូរជាងនឹងទៀតតែបើសិនជាប្រើជាឯកជនមួយមួយអញ្ចឹងគឺ 2.99 មានអ្នកឆ្ងល់ទៀតថាតើហេតុអីបានខ្ញុំត្រូវការប្រើ Spotify ខ្ញុំមិនប្រើ YouTube ទៅ YouTube អត់អស់លុយវិញណាអញ្ចឹងត្រូវចាំថាបើតាមខ្ញុំឯណាអត់មានចំណុចណាខុសចំណុចណាត្រូវទេបើតាមខ្ញុំបដោតលើបទពិសោធន៍មានន័យថា Spotify វាគឺជា music streaming app វាជា app សម្រាប់បដោតលើការចាក់ចម្រៀងហ្មងអញ្ចឹង YouTube វាជា app សម្រាប់ប្រើវីដេអូមានថាក្នុងវីដេអូយើងអាចចាក់ចម្រៀងបានហើយប៉ុន្តែវាមិនមែនជា app សម្រាប់ចាក់ចម្រៀងតែម្ដងទេមានន័យថាបើយើងចង់បើក YouTube យើងដល់យើងបើក screen វារហូតយើងអាចបិទ screen យើងអាច lock screen យើងអាច save playlist អីលយបានហើយម្យ៉ាងទៀតក៏អត់មានចំណុចមួយចំនួនដែល Spotify មានដែរចំណុចទី1គឺតាក់ទងជាមួយនឹង algorithm របស់វា algorithm ហ្នឹងមានន័យថា Spotify វាឆ្លាតនៅពេលដែលយើងចាប់ផ្ដើម search ចម្រៀងអីក៏ដោយនៅក្នុង Spotify ហ្នឹងក្នុងចម្រៀងមួយមួយគឺមាន mood មាន genre មានប្រភេទរបស់ចម្រៀងរបស់វាអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើម search ចម្រៀងប្រភេទដូចថាបែប pop អញ្ចឹងទៅអញ្ចឹងវានឹងបង្កើត playlist ឲ្យយើងជាច្រើនចម្រៀងស្តៀងនឹងអីដែលយើង search ហ្នឹងពេលខ្លះខ្ញុំពើ Apple Music មានអារម្មណ៍ថាពេលខ្លះអត់ដឹងតែស្ដាប់អីតែបើនៅ Spotify គឺអត់មានអារម្មណ៍បែបហ្នឹងឯងគឺចូលទៅគឺដឹងតែមានអីស្ដាប់រហូតហ្មងគឺ Amazon វានឹងបកកែហ្មងគឺវា recommend ឲ្យយើងរហូតថា playlist នេះ pop playlist នេះអញ្ចឹងទៅយើងស្ដាប់ទៅគឺចំបទតែយើងចូលចិត្តតែម្ដងអញ្ចឹងមានអារម្មណ៍ថាវាឆ្លាតវាទាយយើងត្រូវវាទាយដាក់ playlist ឲ្យយើងមកគឺត្រូវតែម្ដងហើយម្យ៉ាងទៀតគឺតាក់ទងជាមួយនឹង artist ដែលថ្មីថ្មីយើងមិននិយាយ artist ល្បីដូច Justin ដូច Bruno Mars ដូចអីអញ្ចឹងឯងយើងនិយាយថា artist អ្នកដែលគាត់ cover ចម្រៀងនៅ Spotify បើតាមបទពិសោធន៍ខ្ញុំហ្នឹងគឺការមើលរបស់ខ្ញុំណាគឺខ្ញុំមើលឃើញថាអ្នកដែលគាត់ cover ចម្រៀងដែលគាត់ទូចដែលគាត់ចាប់ផ្ដើម cover ចម្រៀងហើយគាត់ចាប់ផ្ដើមមាន style របស់គាត់ក្នុងការ cover ចម្រៀងគឺមាននៅ Spotify ច្រើនតោះរកបទចម្រៀងមួយអញ្ចឹងគឺមានមនុស្សជាច្រើនដែល cover បទហ្នឹងអញ្ចឹងពេលខ្លះខ្ញុំចូលចិត្តស្ដាប់បទរបៀបគេ cover អញ្ចឹងណាព្រោះពេលយើងស្ដាប់បទគេ cover ទោះបីជា pro ដូចគ្នាក៏ដោយប៉ុន្តែទំនុកក្នុងការលើកដាក់សលេងចម្រៀងគឺវាអាចខុសគ្នាអញ្ចឹងពេលខ្លះអារម្មណ៍វាខុសគ្នាតាមហ្នឹងដែរទី3ខ្ញុំគិតថាសំខាន់ដែរដែលការខ្ញុំប្រើ Apple Music ពេលហ្នឹងវាអត់មានណា Spotify ខ្ញុំប្រើក្នុងទូរស័ព្ទខ្ញុំប្រើក្នុងកុំព្យូទ័រប៉ុន្តែចំណុចល្អមួយគឺ Spotify វាមានអា feature មួយគេហៅថាមានតែយើង remote control លើ music របស់យើងទៅតាម device ណាក៏បានដែរមានន័យថាបើសិនយើងប្រើក្នុងកុំព្យូទ័រយើងអាចបញ្ជាចម្រៀងពីកុំព្យូទ័រហ្នឹងតាមទូរស័ព្ទក៏បានតែពេលខ្លះខ្ញុំចាក់ចម្រៀងពីទូរស័ព្ទតែខ្ញុំប្រៀបបញ្ជាពីកុំព្យូទ័របានអញ្ចឹងពេលខ្ញុំធ្វើការខ្ញុំអត់ចាំបាច់ទៅចុចទូរស័ព្ទដូរចម្រៀងទេគឺខ្ញុំបើកកុំព្យូទ័រខ្ញុំអាចបញ្ជាចម្រៀងបានខ្លួនឯងអញ្ចឹងខ្ញុំនៅតែក្នុងកុំព្យូទ័រខ្ញុំអត់មាន distract ទៅកាន់កន្លែងផ្សេងទៅកាន់ទូរស័ព្ទទៅកាន់អីប៉ុណ្ណឹងសម្រាប់ខ្ញុំហើយខ្ញុំគឺជឿថាបទពិសោធន៍នេះបើគាត់ទៅស្ដាប់គឺអត់អាចសម័យដាក់អារម្មណ៍ឲ្យដល់ទេអញ្ចឹងលុះត្រាតែអ្នកនរគ្នាចូលទៅប្រើខ្លួនឯងតែម្ដងហើយខ្ញុំជឿថា $3ក្នុងមួយខែខ្ញុំគិតថាវាមិនថោកទេប៉ុន្តែបើយើងធៀបមួយបើយើងស្ដាប់ច្រើនមែនតើបើយើងចូលចិត្តស្ដាប់អាជីពដូចខ្ញុំអញ្ចឹងអ្នកស្ដាប់អាជីពហ្នឹងគឺខ្ញុំគិតថាអត់ស្ដាយលុយ$3ហ្នឹងគឺខ្ញុំគិតថាល្មមដែលយើងអាចសប្បាយខ្លួនឯងបានតែបើយើងអ្នកណាអត់ស្ដាប់យើងស្ដាប់ម្ដងកាន់គឺថាមិនចាំបាច់ប្រើក៏បានដែរប្រើ YouTube ក៏បានដែរផ្នែកមួយទៀតដែលខ្ញុំមានអារម្មណ៍ថាវាដូចសប្បាយចិត្តនៅប្រទេសយើងដែរមានន័យថាយ៉ាឥឡូវហ្នឹងគឺប្រទេសចាប់ដើមយើងត្រូវបានគេរកគណាយ
ប្រទេសយើងចាប់ដើមត្រូវបានគេមើលឃើញគេបើកទីផ្សារមកខ្ញុំគិតថាហ្នឹងគឺចំណុចល្អមែនទែនដែលក្រុមហ៊ុនធំៗគេមើលឃើញយើងណាហើយយ៉ាបន្តបង្កើតរបស់ Sinsin របស់ Original ហើយបង្កើតរបស់អីដែលខ្លួនឯងចែកគ្នាស្ដាប់ចែកគ្នាមើលហើយថែ30ពាក្យផងកុំចេញពីផ្ទះបើមិនចាំបាច់ជួបគ្នានៅវីដេអូក្រោយមកទៀតបាយបាយ